កាលពីយប់មិញភ្លៀងធ្លាក់លិចផ្លូវបរិភ្នាក់ឆ្លៀតឱកាសចាក់សំរាមចោលបង្ហូរតាមទឹកភ្លៀងពេលនេះត្រូវបានហៅមកអប់រំនិងពិន័យ40ម៉ឺនរៀលមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើននាំគ្នាទូការផ្ញើផ្អើលនិងសម្ដែងក្តីហួសចិត្តក្រោយពីបានទស្សនានៅវីដេអូមួយបង្ហាញពីបរិភ័យវ័យចំណាស់ម្នាក់បានឆ្លៀតឱកាសចាក់សំរាមបណ្ដែតទឹកភ្លៀងដែលកំពុងតែជន់លិចលើដងវិថីនៅយប់ថ្ងៃទី8ខែសីហាឆ្នាំ2024ស្ថិតនៅក្នុងភូមិសាស្ត្រខណ្ឌដូនពេញរាជធានីភ្នំពេញក្រោយទទួលបានព័ត៌មានចែកចាយតាមបណ្ដាញសង្គមរួចមកនៅព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2024វេលាម៉ោង 10:00 នាទីរដ្ឋបាលខណ្ឌដូនពេញបានអញ្ជើញបរិភ័យវ័យចំណាស់ខាងលើយកមកសាកសួរគាត់បានអានទទួលស្គាល់ប៉ັດជាបានចាក់សម្រាមចូលតាមទឹកហូរពេលភ្លៀងធ្លាក់ប៉ັດប្រកាសមែនបន្ទាប់ពីបានធ្វើការសាកសួររួចមករដ្ឋបាលខណ្ឌបានណែនាំនិងសម្រេចដោយខាងក្រោមទី1ហាមមិនឲ្យចាក់សំរាមពេលវេលាពេលកាលនិងត្រូវរៀបចំទុកដាក់សំរាមឲ្យមានរបៀបរៀបរយទី2ផាកពិន័យគាត់ជាទឹកប្រាក់ចំនួន40ម៉ឺនរៀលបើយោងតាមមាត្រាទី47ចំពោះទី7នៃអនុក្រឹត្យលេខ113អនុប្រកបរបស់ក្រសួងបរិស្ថានបាទប្រិមិត្តនេះគឺតើទៅនឹងបរោះវ័យចំណាស់ឃើញថាតាមយ៉ាងវីដេអូបែរជាចាក់ធុងសំរាមបាទបង្ហូរទឹកភ្លៀងណាហើយវាកាន់តែធ្វើឲ្យស្ទះកាន់តែខ្លាំងបើសិនជាអត់រៀបចំទុកដាក់សំរាមឲ្យបានត្រឹមត្រូវបែរជាលោកអ៊ំបាទទៅចាក់សំរាមបែបនេះហើយពេលនេះត្រូវបានរដ្ឋបាលខណ្ឌបាទហៅមកសួរនាំក៏ដូចជាអប់រំកិច្ចសន្យាហើយខាងទាំងផាកពីណៃទៀតបាទអញ្ចឹងបានថាមុននឹងធ្វើអីត្រូវគិតពិចារណាបាទត្រូវតែជួយបាទរក្សានៅបរិស្ថានសន្តិភាពរបៀបទីមួយអគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទខ្លីមួយនេះ